យកអាខ្មៅឬយកអាសយកកដាក៏បានតែខ្មៅអាសនេះតែ 16,000 ទេតែសយើងចោអ្នកកដាយើងតថ្លៃតិចទេតមកទៀតហើយស្តុកថ្មីស្រឡាងតែម្ដងឆ្នាំ2022ដូចគ្នាគុណភាពលះដូចគ្នាមានត្រឹមតែ 16,000 មកឥឡូវដកឡើងឥឡូវ2គ្រឿងហ្នឹងចាមកឥឡូវខ្ញុំបង្ហាញពណ៌ខ្មៅរលើបរលោងតែម្ដងចាបងខ្លះគាត់ស្រឡាញ់ពណ៌ខ្មៅអាជីណាតជីមែនតែនហ្មងតាចេញមកឆ្វាតែម្ដងពណ៌ខ្មៅមួយចាឆ្នាំ2022នេះតាក់ទាញតែម្ដងបងបងខ្លះបើអត់បានខ្មៅគឺអត់ជីហ្មងឲ្យដាក់គីឡូដាក់អីហងចាស្បែកពុកស្បែកអីដៃចង្កូតដៃអីគ្រឿងក្នុងគឺនៅថ្មីចាបើសិនជាឲ្យវាយតម្លៃខ្ញុំចង់និយាយថា 90% នៃខ្លាញ់គោខ្ញុំហ៊ាននិយាយបែបនេះចាឡាននេះគឺជីថែមែនទែនចាថែខ្លាំងហើយស្កុតពួកយើងបកចោលព្រោះដោយសារពេលកាត់មកស្កុតវាក៏ហមចាស្កុតការពារគេទឹកថ្នាំគេហ្នឹងចាអញ្ចឹងក្រុមការងារគាត់បកចោលទៅចាទឹកថ្នាំគឺឲ្យទនីបងប្អូនឆ្លាច់មិនចេះមិនជំនាញនាំអ្នកជំនាញមកចាហើយសម្រាប់ឃ្លាំងខ្ញុំគឺទនីបន្ថែមទៀតអញ្ចឹងបើសិនជាបងប្អូនណាដែលគាត់ចាប់អារម្មណ៍ប្រភេទ Raptor ឆ្នាំ022គ្លបក្រោយមានដូចគ្នានេះក៏មានគ្លបក្រោយមកឥឡូវខ្ញុំចូលពណ៌សវិញសម្រាប់បងប្អូនខ្លះថាអូយជីពណ៌សឲ្យប្រឡាក់ដីប្រឡាក់ថុកមិនសូវប្រឡាក់មិនសូវមានបញ្ហាចាបែកថ្នាំដាច់អីតិចតួចអីអូយជីមកលះចាជីខ្ជិលលាងទឹកបានហើយពណ៌សចាសម្រាប់ពណ៌សមួយសម្រាប់ពណ៌សហុងសុយអ្នកណាក៏ត្រូវដែរចានិយាយស៊ីនហ្មងដៃជើងនៅលះដូចគ្នាមិនថាខ្មៅមិនថាសលះដូចគ្នាណាការប្រើប្រាស់នៅអេមដូចគ្នាអញ្ចឹងបើសិនជាបងប្អូនដែលគាត់ចាប់អារម្មណ៍ចាឆ្នាំ2022ដូចគ្នាក្លបក្រោយមានដូចគ្នាស្អាតដូចគ្នាលះដូចគ្នាខ្ចីដូចគ្នាឲ្យអាចដាក់ក្នុងក្រុមតិចមើលមិនដែរតោះបើសិនជាបងប្អូនចាប់អារម្មណ៍ពីគ្រឿងនេះយកឡានចាស់ចាស់ឆ្នាំទៀបចាប្រភេទចា Ford XLT Ford Vectra ចាអីហ្មងដោះដូរអីយកអា Raptor 022នេះបានហើយនិយាយទៅខ្ញុំនិយាយមិនបើគូហាប់ម៉ែនស្មូតល្អខ្លាំងមែនទែនអញ្ចឹងបានបងប្អូនក៏ចេះចង់ជីកហើយបងប្អូនអើយចាបើជន់ផ្លូវខេតវិញមកអេមចាមកស្មូតល្អខ្លាំងមែនទែនហើយយើងអាចចំណេញពីការដឹកបានច្រើនទៀតអញ្ចឹងបើសិនជាចាប់អារម្មណ៍កាន់លុយចាត្រឹមតែ16,000 ដុល្លារមកឥឡូវដកឡានឥឡូវខូចស៊ីស៊ីជាប់បងធនាគារធ្វើខ្សែធនាគារអត់ជាបញ្ហាអត់មានចុះទៅសិក្សាមេភូមិមេឃុំចាញាតិមិត្តបងប្អូនឯងដឹងឮទេមកមកណាដកឡានមកហ្នឹងត្រឹមតែ16,000ឯកសារអត់យកផ្លង់ដីផ្លង់ផ្ទះផ្លង់រឹងផ្លង់ទុនអីមកទាំងអស់ចាមានតែអតសញ្ញាណប័ណ្ណស្លឹកលុយកក់16,000ដុល្លារគឺអាចដកប្រភេទ Raptor ឆ្នាំ022ពណ៌សនិងពណ៌ខ្មៅនេះបានភ្លាមតែម្ដងអត់មានសិក្សាអីណាមកឥឡូវដកឡានឥឡូវអត្រាការប្រាក់សមរម្យឡើងដើមស្រីដែរស្រីអត់ក្តោបពីនេះអត់ចាររដ្ឋបាលវាយទាំងអស់សំខាន់គុណភាពឡានស្អាតទំនៀមប៉ិតប្រកបជូនបងប្អូនមកភ្លាមបានឡានភ្លាមទីទៅតែម្ដងអរគុណ